ញ្ញាដែរមែនទេញោមបាទបើមិនដឹងធម៌ទេបើមិនស្គាល់ធម៌ទេដល់មកទៅអីបុណ្យតែញោមគង់នឹងដល់មកទៅអីមកគ្មានប្រយោជន៍ស្អីផងមែនទេញោមអាហ្នឹងយើងអត់យល់ទេណាញោមឮទេបាទបើយើងអត់យល់នឹងមកបានខ្មោចបុណ្យអីផងតែបើយើងអ្នកកាន់ពុទ្ធសាសនាជាអ្នកស្ដាប់នៅពធអូទៅបុណ្យតែញោមគង់ណាណាពុទ្ធាពិស័យផងស្លងប្រាំងផងហ្នឹងឯង សត្វតែជាប្រយោជន៍ជាបុណ្យសម្រាប់ញោមហ៎ញោមណាប្រពធ្វើខ្លួនឯងបានបុណ្យខ្លួនញោមទៅញោមអាចារ្យមិនដឹកនាំលោកគ្រូមិនដឹកនាំមកកណោសត្វតែបុណ្យណាណាញោមបាទហើយញោមចូលរួមហ៎មិញញោមចូលរួមហ្នឹងណាហ្នឹងហើយដែលជាប្រយោជន៍ដែលជាបុណ្យដែលជាចេតនាដែលយើងធ្វើណាគេហៅថាអបរាបរចេតនាញោមធ្វើហ្នឹងពុទ្ធាពិស័យពុទ្ធាពិស័យទៅសាមញ្ញវិស័យសាមញ្ញវិស័យទៅប៉ុន្តែបុណ្យក្នុងនេះលើកឡើងតេតិនជាមួយនឹងបច្ច័យ4ពាក្យថាបច្ច័យ4នេះបានន័យដល់ជាគ្រឿងអាស្រ័យជាគ្រឿងអាស្រ័យរបស់សត្វលោកដែលសត្វលោកនឹងមិនអាចខ្វះបានទេញោមញោមបច្ច័យ4ហ្នឹងណាបច្ច័យ4ហ្នឹងមិនមែនលុយ40000មិនមែនលុយ4000ទេណាលឺឯងញោមលឺអត់បាទគេចែក4ដោយគុណ40000 4មក4សន្លឹកទៀតដោយគុណអាហ្នឹងហៅបច្ច័យ4ដែរណាថាមែនទេណាញោមលឺឯងញោមមិនបច្ច័យ4មិនស្ថិតនៅលុយ40000 4សន្លឹកហ្នឹងទេពាក្យថាបច្ច័យ4នៅក្នុងន័យនេះបច្ច័យ4ហ្នឹងជាគ្រឿងអាស្រ័យរបស់សត្វលោកដែលសត្វលោកទាំងឡាយទាំងពួងហ្នឹងមិនអាចខ្វះបានទេមានអីខ្លះញោមដែលសត្វលោកមិនអាចខ្វះបានមានអីខ្លះទី1គេហៅថាចីវរៈបច្ច័យទី2លោកហៅថាបណ្ឌបាតបច្ច័យទី3លោកហៅថាសេនាសនៈបច្ច័យទី4គេហៅថាម៉េចញោមកលៀនភេសជ្ជៈបច្ច័យចឹងបច្ច័យទាំងឡាយ4នេះមានចីវរៈមានបណ្ឌបាតមានសេនាសនៈមានកលៀនភេសជ្ជៈនេះសត្វណាក៏មិនអាចខ្វះបច្ច័យ4នឹងបានដែរឮឯងញោមជាគ្រឿងអាស្រ័យរបស់សត្វលោកសត្វលោកនឹងរស់នៅនឹងអាចខ្វះបានទេបច្ច័យ4ហ្នឹងហ៎ចីវរៈអាត្មាសំដៅដល់ជីវោញោមសំដៅដល់ខោអាវខោភួយអីហ្នឹងហើយញោមបាទកសែងអីហ្នឹងអានេះហៅថាចីវរៈទានណាឮឯងញោមបាទប៉ុន្តែញោមមានច្រើនកាផ្លៃលោកមានតែមួយកាផ្លៃទេញោមមានអាសផងអាខ្មៅផងអាលឿងផងអាខៀវផងតែលោកអត់ទេមានតែមួយកាផ្លៃហ្នឹងមែនទេញោមតែមើលទៅនៅអាស្អាតជាងញោមមែនទេញោមខាងក្រោយហ៎អូស្អាតរហូតស្អាតជានិច្ចណាគេថាស្អាតជានិច្ចតើចឹងបច្ច័យ4ជ័យវរៈបានដល់ជ័យវរៈបច្ច័យហ្នឹងជាគ្រឿងទី1បានដល់ជីវោបានដល់ខោអាវញោមណាញោមអត់មានអាហ្នឹងញោមរស់នៅកើតទេញោមញោមញោមខាងមុខនេះអត់ទេណាចុះញោមខាងក្រោយរស់នៅកើតទេបាទរស់នៅអត់កើតទេបើខ្វះជ័យវរៈទានហ្នឹងណោះបើខ្វះជ័យវរៈបច្ច័យហ្នឹងណោះញោមមិនអាចរស់នៅបានទេមែនដើរស្រាតមកមែនទេញោមនិយាយចឹងបដ ாய் មិនថាមិនថាទៅយល់ទេញោមយល់ពាក្យហ្នឹងហ៎ចឹងអាហ្នឹងគេហៅថាជាគ្រឿងអាស្រ័យរបស់សត្វលោករស់នៅនឹងខ្វះមិនអាចខ្វះបានទេបច្ច័យ4ហ្នឹងណាញោមបាទអាហ្នឹងពាក្យថាជ័យវរៈបច្ច័យចាស់បណ្ឌបាតបច្ច័យញោមញោមអើយបាទបណ្ឌបាតបច្ច័យបានដល់អីខ្លះញោមបាយទឹកនំចំណីបន្លែត្រីសាច់អីគ្រប់បែបយ៉ាងទាំងអស់លឺឯងញោមបាទអាហ្នឹងហៅថាបណ្ឌបាតបច្ច័យបណ្ឌបណ្ឌបាតបច្ច័យនេះក៏សត្វទាំងឡាយទាំងពួងហ្នឹងក៏មិនអាចខ្វះបានដែរញោមរស់នៅអត់ហូបបាយរស់ឯងញោមរស់អត់អឺអត់រស់ទេងាប់ឡូវអត់មានបាយហូបអត់មានទឹកផឹកហ្នឹងងាប់ឡូវលឺឯងញោមបាទសព្វេសត្តាអាហារធិកាសត្វសត្វទាំងឡាយរស់នៅបានដោយសារអាហារសត្វសត្វទាំងឡាយរស់នៅបានដោយសារអាហារសត្វណាក៏ដោយ សត្វមនុស្សក៏ដោយសត្វតិរិឆានក៏ដោយសត្វថ្វាក់លោកទាំងអស់នេះរស់នៅបានដោយសារអាហារនឹងដែរអត់អាហារបរិភោគតើវ៉ាញោមចេតរយហ្នឹងមែនទេញោមចឹងអានេះជាគឺរឿងអាស្រ័យទី2សត្វលោកអត់អាចខ្វះបានទេអត់អាចខ្វះអាហារនឹងបានទេអត់អាចខ្វះចំណីអាហារនឹងបានទេបើយើងអត់បរិភោគបើយើងអត់ហូបបានទេញោមអត់ទេញ័រសៃដូចគុណមកព្រឹកថ្ងៃត្រង់អត់តាន់បានបាយហូបចង់ងាប់ហើយគុណមែនទេញោមបាទចឹងញោមមិនអាចរស់នៅបានអូមិនអាចរស់នៅហើយមិនអាចខ្វះបានទេដោយសារអាហារបរិភោគកាលណាដែលយើងខ្វះអាហារបរិភោគអត់បានទេអញ្ចឹងជាគ្រឿងអាស្រ័យទី2មែនទេញោមអាស្រ័យហ្នឹងអាស្រ័យដោយអញ្ចឹងរស់នៅហូបរាល់ថ្ងៃទេញោមអូនឹងបច្ច័យ4អញ្ចឹងឯងណាមិនលុយ40000 4ស្លាប់ហ្នឹងឯងលឺហ៎ញោមញោមខាងនอกបាទនឹងឲ្យច្បាស់អញ្ចឹងជាមួយគ្នាហើយយ៉ាដល់ពេលទៅផ្ទះវិញកូនសួរកូនញោមអើយម៉ែលោកទេសអីមិញដឹងទេស្អីលឺវងវាំងវងវាំងថ្លង់ឲ្យពេញរោងលោកណាមិនដឹងឲ្យលោកនេះទេឯងឲ្យពេញផ្អើលពេញរោងអញ្ចឹងឯងលឺឯងញោមអាត្មាអត់ចេះមាត់តិចតិចឯងសួរញោមពាក់ខ្សែដៃពាក់មានខាងក្រោយដឹងធ្លាប់ឃើញអាត្មាធ្លាប់ស្ដាប់អញ្ចឹងបច្ច័យទី2ហ្នឹងបានដល់បណ្ឌបាតបច្ច័យបច្ច័យទី3បានដល់អីញោមសេនាសនៈបច្ច័យជាគ្រឿងអាស្រ័យរបស់សត្វដែរញោមរស់នៅបានអាស្រ័យលើសេនាសនៈទាននឹងដែរសេនាសនៈទាននឹងបានដល់អីគេញោមបានដល់ផ្ទះបានដល់តូបបានដល់រោងញោមខ្លះបានដល់ខ្ទមមើលចាស់ចាស់ពេកទៅឲ្យធ្វើខ្ទមឲ្យឲ្យឪមួយមកអាកូនណាសំណុកដើរហ่าខ្ទមគៀនព្រៃគុំអាស័យខាងលិចចឹងទៅមែនទេញោមណាហ្នឹងជាគ្រឿងអាស្រ័យចុះបើយើងអត់មានសេនាសនៈទានហ្នឹងទេរស់នៅបានទេញោមរស់នៅបានអត់អត់បានទេណាណាដេកហាថ្ងៃមែនទេញោមបាទណាណាដេកហាភ្លៀងទេអញ្ចឹងសេនាសនៈទានហ្នឹងជាគ្រឿងអាស្រ័យរបស់សត្វលោកទី3សត្វលោកនឹងអត់អាចរស់នៅខ្វះសេនាសនៈទាននឹងបានទេបើខ្វះបានរស់នៅទាំងវេទនាពិបាកតោកយ៉ាក់គ្រប់បែបយ៉ាងហ្នឹងមែនទេញោមអូអាហ្នឹងសេនាសនៈបច្ច័យបច្ច័យទី4លោកឲ្យឈ្មោះថាកលានភេសជ្ជៈបច្ច័យបានដល់អីញោមបានដល់ថ្នាំពេទ្យថ្នាំកែរោគថ្នាំអាការឈឺអីហ្នឹងដាក់នឹងទៅមែនទេញោមឈឺក្បាលដាក់ថ្នាំប្រេងកាឡាទៅដាក់ប្រេងកាឡាទៅដាក់ថ្នាំឈឺក្បាលទៅដាក់ប៉ាណាដុលទៅកុំឲ្យដាក់អងទ្រីនណាលឺឯងញោមខាងក្រោយដាក់អងទ្រីនអត់អានឹងជប់ឈឺក្បាលឡើងទៅឈប់រហូតបើតែញោមខ្លះដាក់អាហ្នឹងឲ្យឆាប់ទៅឲ្យច្រឡះបងមែនទេញោមបើចឹងថ្នាំណាកលិនភេសជ្ជៈហ្នឹងបានដល់ថ្នាំកែរោគឈឺក្បាលទិញប៉ាណាដុលគេមកដាក់ទៅបាត់ទេញោមបាទក៏ញោមទៅពេទ្យឈឺអីដល់ប្រាប់ពេទ្យជឿញោមក៏ចឹងជាគ្រឿងអាស្រ័យរបស់សត្វលោកហ្នឹងដែរដែលសត្វលោកទាំងឡាយទាំងពួងហ្នឹងមិនអាចខ្វះបានទេនៅបច្ច័យទាំងឡាយ4ហ្នឹងចឹងបានឈ្មោះថាបច្ច័យ4ហ្នឹងបច្ច័យហ្នឹងជាគ្រឿងអាស្រ័យរបស់សត្វលោកទាំង4មានអីញោមចៃវរៈអីទៀតបាទអីទៀតមែនសេនាសនៈ2អីទៀតមួយទៀតកលេនភេសជ្ជៈ3បើញោមណារោមឆ្លើយទៅមួយទៀតបណ្ឌបានណាបណ្ឌបានបច្ច័យ4គ្រប់នៅញោមជ័យវរៈអីទៀតបាទអត់ទេណូហើយដឹងទេអាម៉េចទេញោមហើយតែស្ដាប់បានទេញោមបានទេតែស្ដាប់ប៉ុណ្ណឹងបានហើយចាំស្អីច្រើនពេកមែនទេញោមបាទអញ្ចឹងជាគ្រឿងអាស្រ័យក៏ដឹងថាបច្ច័យបច្ច័យហ្នឹងគឺជាគ្រឿងអាស្រ័យរបស់សត្វលោកទាំង4ដែលសត្វលោកហ្នឹងមិនអាចខ្វះបានទេលឺទេញោមអាហ្នឹងពាក្យថាបច្ច័យ4នៅក្នុងពិធីបុណ្យនេះ